បាទសូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទនៅក្នុងបណ្ដាញសង្គមបាទ YouTube បាទទីគោរពរាប់អានទាំងអស់គ្នាបាទហើយថ្ងៃនេះខ្ញុំមានវីដេអូមួយបាទដែលនៅក្នុងនេះបាទគាត់ផ្ញើក្នុងក្រុមអ៊ំមើលបាទហើយនេះឃើញក៏ឃើញស្អាតហើយអស្ចារ្យអញ្ចឹងទៅក៏ចែកចាយជូនបងប្អូនអស់គ្នាដែលបងប្អូនឃើញនេះបាទនេះគឺជុំកឡងបាទជុំកឡងណាបាទជុំកឡងស្អាតអស្ចារ្យមែនទែនបាទជុំកឡងនេះគឺជុំកឡងប្រភេទនេះគឺពីរជុំបីជុំនេះគឺងាយរយទេបាទគឺស្អាតណាស់បាទអស្ចារ្យណាស់បាទគឺពិសេសវិសាលមែនទែនបាទសម្រាប់ឫស្សីជុំកឡងមួយនេះបាទមួយគឺល្អបាទល្អគឺមិនងាយទេបាទមានតែជុំអីទេនេះដើមបងប្អូនប្រភេទជុំជុំយេលក្ខណៈដើមបាទមិនមែនជាលក្ខណៈខ្នែងអីទេបាទបាទខ្នែងយើងអាចងាយរកបាទខ្នែងងាយរកប៉ុន្តែក៏មានច្រើនជុំយ៉ាងដែរហើយនេះដែលលក្ខណៈមួយនេះបងខ្ញុំតាំងបង្ហាញជូនបងប្អូនគឺមួយនេះគឺក៏ពិសេសភាសាខ្លាំងដែរបាទគឺជុំហើយគឺពាត់តែម្ដងបាទពាត់ចាក់មកមើលបងប្អូនមើលទៅនេះបាទដោះពាត់ចឹងទៅហើយជុំវិញបាទពាត់ជុំមកដោះចេញមកក្នុងដើមតឯងខ្លួនឯងបងប្អូនបាទហើយងាយរត់ទេបាទរត់ថោចេះចេះនោះបាទបងប្អូនបានជួបបាទគឺសិតតែជានិស័យជាវាសនាឬបងប្អូនបាននេះហើយបាទនិស័យហើយបាននិស័យខ្ពស់បាទនិស័យខ្ពស់ហើយចង់និយាយជាបងប្អូនមួយចំនួនគឺគាត់ដឹងហើយតាក់ទងជាមួយនឹងដើមរស្មីបាទបាទដើមរស្មីគឺយើងបងប្អូនខ្លះគាត់ដឹងហើយបាទវាចាស់ចាស់អីគឺគេមិនចោលទេបាទធ្វើអីក៏ដោយបាទគឺសូម្បីធ្វើផ្ទះធ្វើអីក៏ត្រូវមានដើមរស្មីដើមអីតាក់ទងជាមួយនឹងហៅថាការសុខសบายឬមួយថាការរស់ស៊ីជុំក្នុងផ្ទះដែរបាទសម្រាប់បងប្អូនឯងគាត់ដឹងឯងគាត់យល់បាទហើយចេះទ្រាំរឫស្សីប្រភេទចេះទៀតបាទគឺមិនងាយទេបាទហើយសិស្សចម្លែកហើយបាទបងប្អូនបាទហើយសិស្សចម្លែកចេះគឺមិនចេះតែមានទេបាទមិនចេះតែមានទេអញ្ចឹងគ្រប់ដើមរបស់នោះគឺមានហើយបាទគ្រប់ដើមរឫស្សីរបស់គឺមានហើយគឺមិនមែនមានអត់មានអាហ្នឹងជារបស់កម្រហើយបងប្អូនបាទសូមបញ្ជាក់ថានេះគឺជាវត្ថុស័ក្តិសិទ្ធិអំពីធម្មជាតិបាទកាត់ឡើងដោយឯងអត់មានការកែច្នៃឬមួយហៅថាដាស់មន្តគមអីពីសំណាក់គ្រូអីទេបាទសូមបញ្ជាក់ថងនឹងបាទបងប្អូនគឺធម្មជាតិបាទធម្មជាតិសុទ្ធសុទ្ធបាទសូមអរគុណបងប្អូនអរគុណស្វែងរកវីដេអូថ្មីៗជាច្រើនទៀតជូនបងប្អូនបាទសូមអរគុណបាទ